ឱកាសកម្រអង្គការឃ្លែនជ្រើសរើសក្មេងស្រី15នាក់ចូលកាន់តួនាទីជាអ្នកដឹកនាំក្នុងជួររដ្ឋាភិបាលស្ថានទូត UN និងស្ថាប័នផ្សេងទៀតប្រិមត្តទូរទស្សនិកជនអង្គការឃ្លែនអន្តរជាតិកម្ពុជាបានបើកឱកាសឲ្យក្មេងស្រីចំនួន15នាក់ចូលរួមកម្មវិធីក្មេងស្រីកាន់តួនាទីជំនួសរយៈពេល1ថ្ងៃដើម្បីឲ្យពួកគេមានឱកាសស្វែងយល់ពីលក្ខខណ្ឌការងាររបស់ស្ថាប័នមួយចំនួនព្រមទាំងចែករំលែកនៅក្តីកង្វល់និងអនុសាសន៍ដើម្បីស្នើសុំកិច្ចអន្តរាគមន៍និងបទពិសោធន៍ការបរិច្ឆេទចំពោះការចុះឈ្មោះចាប់បើកពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2023អង្គការឃ្លែនអន្តរជាតិកម្ពុជាបានរៀបចំព្រឹត្តិការណ៍ក្មេងស្រីកាន់តួនាទីជំនួសតាំងពីឆ្នាំ2017មកម្ល៉េះខណៈដែលអង្គការនេះចាត់ទុកថាវាជាសកម្មភាពដែលបង្ហាញពីតម្រូវការក្នុងការលុបបំបាត់ការរើសអើងដែលរារាំងក្មេងស្រីក្នុងការបន្តក្តីសុបិនរបស់ពួកគេព្រឹត្តិការណ៍នេះអនុញ្ញាតឲ្យក្មេងស្រីចំណាយពេលមួយថ្ងៃក្នុងតួនាទីជាអ្នកដឹកនាំក្នុងជួររដ្ឋាភិបាលស្ថានទូតអង្គការសហប្រជាជាតិវិស័យឯកជនប្រព័ន្ធផ្សព្វផ្សាយនិងស្ថាប័នផ្សេងទៀតដើម្បីទាមទារឲ្យមានសិទ្ធិអំណាចនិងសេរីភាពស្មើគ្នានិងធ្វើឲ្យកុមារីនិងស្ត្រីមានភាពជាតំណាងក្រុមការងារទំនាក់ទំនងមន្ត្រីទំនាក់ទំនងយុវជនក្រុមការងារគម្រោងក្មេងស្រីជាអ្នកដឹកនាំនិងតំណាងទូតសុឆន្ទៈនៃយុទ្ធនាការក្មេងស្រីមានឱកាសស្មើគ្នានិងធ្វើការជ្រើសរើសក្មេងស្រីដែលមានសក្តានុពលសរុបចំនួន15នាក់សម្រាប់កម្មវិធីក្មេងស្រីកាន់តួនាទីជំនួសហើយវាជាផ្នែកមួយនៅក្នុងការរៀបចំសម្រាប់ទិវាអន្តរជាតិក្មេងស្រីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី11ខែតុលាឆ្នាំ2023នេះផងដែរដោយឡែកអង្គការឃ្លែនអន្តរជាតិកម្ពុជាក៏មានលក្ខខណ្ឌក្នុងការជ្រើសរើសក្មេងស្រីទាំង15នាក់នេះផងដែរដែលលក្ខខណ្ឌទាំងនោះរួមមានជាក្មេងស្រីដែលមានអាយុចាប់ពី15ឆ្នាំដល់24ឆ្នាំត្រូវមានការអនុញ្ញាតពីអាណាព្យាបាលសម្រាប់អ្នកដែលមានអាយុក្រោម18ឆ្នាំចាប់អារម្មណ៍ចូលរួមក្នុងកម្មវិធីក្មេងស្រីកាន់តួនាទីជំនួសអារម្មណ៍និងចូលរួមទៅលើសមភាពក្មេងស្រីចង់ទទួលបានបទពិសោធន៍ច្រើនជាក្មេងស្រីដែលជាសមាជិកឬអតីតសមាជិកក្លឹបកុមារនៅក្នុងភូមិឬឃុំដែលពួកគេរស់នៅមានបទពិសោធន៍យ៉ាងហោចណាស់មួយឆ្នាំក្នុងការចូលរួមនិងលើកកម្ពស់សិទ្ធិក្មេងស្រីនៅក្នុងសហគមន៍យល់ដឹងបញ្ហាផ្នែក gender ឬធ្លាប់ធ្វើការដើម្បីធ្វើឲ្យក្មេងស្រីទទួលបានសមភាព gender និងសិទ្ធិក្មេងស្រីបដិញ្ញាបន្តសកម្មភាពនិងចូលរួមនៅក្នុងសកម្មភាពផ្សេងៗបន្ទាប់ពីកម្មវិធីនេះទៅមិនតែប៉ុណ្ណោះអ្នកចោះឈ្មោះចូលរួមជាក្មេងស្រីដែលមកពីក្រុមងាយរងគ្រោះដូចជាក្រុមជនជាតិដើមភាគតិចក្មេងស្រីដែលមានពិការភាពក្មេងស្រីធ្វើចំណាក់ស្រុងក្មេងស្រីមាននិន្នាការភេទនិងអត្តសញ្ញាណ gender ផ្សេងៗឬក្មេងស្រីដែលជាកុមារថតរូបរបស់អង្គការឃ្លែនអន្តរជាតិកម្ពុជាត្រូវបានលើកទឹកចិត្តឲ្យដាក់ពាក្យក៏រំលឹកផងដែរថារយៈពេល10ឆ្នាំកន្លងមកនេះឃ្លែនអន្តរជាតិកម្ពុជាបានរៀបចំកម្មវិធីក្មេងស្រីកាន់តួនាទីជំនួសជាច្រើនមកហើយចលនលោកស្រីប្រិមត្តទស្សនិកជននេះរួមបញ្ចូលទាំងតួនាទីឯកអគ្គរដ្ឋទូតស៊ុយអែនឯកអគ្គរដ្ឋទូតឥណ្ឌាអភិបាលស្រុកបន្ទាយស្រីនាយិកាប្រចាំប្រទេសប្រធានផ្នែកកម្មវិធីនៃរបស់អង្គការឃ្លែនអន្តរជាតិកម្ពុជាប្រធាននាយកដ្ឋានប្រព័ន្ធផ្សព្វផ្សាយនិងទំនាក់ទំនងនិងជានាយកព័ត៌មាននៅ CNC ជាដើមលក្ខណៈប្រសិនបើលោកអ្នកចាប់អារម្មណ៍អាចចុះឈ្មោះតាមរយៈដំណប់ជាប់នេះ